ស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំបេះដូងខ្មែរ ម្សៅម៉ត់ហុយប៉បធីនខែរូបមន្ត UV Protection Insulai អាហារូបត្ថម្ភដែលមានគ្រប់ជីវជាតិសម្រាប់សុខភាពឪពុកម្ដាយជាទីស្រឡាញ់របស់អ្នក អមរិតនៅជាមួយអ្នកដើម្បីអ្នក ដូលីប្រានបំបត្តិឈឺក្បាលឈឺចាប់ពេលមករដូវនិងគ្រុនក្តៅ Chevrolet Cruze 2013 ថ្មីទំនើបទាន់សម័យកម្លាំងខ្លាំងស៊ីប្រេងតិចគុណភាពខ្ពស់ស័ក្តិសមបំផុតសម្រាប់យុវវ័យសម័យថ្មី អូរ៉ៃវិមានភ្នំពេញលំនៅឋាននៃសុភមង្គលគម្រោងអភិវឌ្ឍលំនៅឋានរបស់ក្រុមហ៊ុន Lee Hua Group EasyCom គឺជាក្រុមហ៊ុនអ៊ីនធឺណិតល្អផ្ដាច់គេនិងធំជាងគេបង្អស់នៅកម្ពុជា ទឹកដោះគោស្រស់ 100% Lee Hua ហាងបញ្ចាំទទួលបញ្ចាំចលនាវត្ថុនិងអចលនវត្ថុ Belty មានបង្រៀនចំណេះទូទៅភាសាអង់គ្លេសទូទៅថ្នាក់ជំនាញឯកទេសថ្នាក់កុំព្យូទ័រថ្នាក់ត្រៀមប្រឡងតេស្តអន្តរជាតិទូរស័ព្ទលេខ 023 99 99 86 023 99 99 75 Website www.belty.edu.kh CP ធ្វើឲ្យជីវិតកាន់តែប្រសើរឡើង ប្រតិបត្តិទូរទស្សន៍ជនជាតិទីគោរពនិងជាតិទីមេត្រីជាខ្ញុំទៅពីរូបក៏សូមថ្លែងអំណរគុណចំពោះការតាមដានទស្សនាវគ្គសភាអ៊ីនធឺណិតវគ្គទី2នេះបាទដូច្នេះជាបន្តទៅទៀតនេះក៏សូមអញ្ជើញប្រិយមិត្តលោកជួបជាមួយនឹងភ្នាក់ងាររបស់យើងដែលប្រចាំការតាមបណ្ដាខេត្តផ្សេងៗទៀតបាទដោយសូមប្រិយមិត្តលោកជួបជាមួយនឹងកញ្ញាឋានាជាបន្តចាហើយជាបន្តទៅទៀតនេះនាងខ្ញុំក៏សូមគោរពអញ្ជើញទស្សនិកជនជួបជាមួយនឹងលោកឆាំរឿងដែលលោកឆាំរឿងនឹងធ្វើសេចក្តីរាយការណ៍ពីខេត្តព្រៃវែងជម្រាបសួរលោកឆាំរឿងចាបាទរៀបសួរខ្ញុំរៀបសួរបងរដ្ឋាភិបាលនិងសូមគ្រប់ទូនីជនផងបាទសូមជម្រាបសួរលោកឆាំរឿងបាទចាអរគុណលោកឆាំរឿងអាកាសធាតុនៅខេត្តព្រៃវែងនៅថ្ងៃច័ន្ទនេះដូចម្ដេចដែរចាបាទគឺថាប្រហែលថ្ងៃនេះគឺថាព្រឹកឡើងគឺថាព្រះអរុណរះល្អទាំងដងគឺថាអត់មានភ្លៀងទេពី3ថ្ងៃជាប់គ្នានេះបាទហើយចំណែកឯស្ថានភាពទឹកជំនន់នៅខេត្តព្រៃវែងគឺថាមកតាមប្រសាសន៍របស់លោកជុំសុភីវិធានទីធនធានទឹកព្រឹកមិញនេះក៏បញ្ជាក់ថាទឹកបានស្រកចុះ3ហ៊ុនគឺថាពីឥឡូវនៅសល់កម្រិតដល់5ម៉ែត្រ6ហ៊ុនបាទយ៉ាប់ណាបាទគឺថាមានការចុះបានហើយចំណែកឯខេត្តកំពង់ចាមគឺថាកម្រិតទឹកក៏មានការស្រកចុះដែរតាមប្រសាសន៍របស់មន្ត្រីធនធានទឹកគឺថាពីម្សិលមិញគឺថា13ម៉ែត្រ33ឥឡូវនេះចុះមក13ម៉ែត្រ03បាទនៅព្រឹកមិញនេះបាទចាបានន័យថាទឹកស្រកចុះទាំងពីរខេត្តទាំងព្រៃវែងនិងកំពង់ចាមចាលោករឿងមានអ្វីបន្តទៀតសម្រាប់ព័ត៌មានថ្ងៃនេះចាបាទគឺថានៅក្នុងពេលស្ថានភាពទឹកចំនួនកំពុងទៅឡើងគឺថាក៏មានការចិញ្ចឹមត្រីឆ្ដោគឺថានៅតែចំនួនច្រើនមែនទែនបាទសញ្ញាបត្រគឺថានៅក្នុងភូមិជ្រោយកើឃុំជីរ៉ូ2ស្រុកត្បូងឃ្មុំកំពង់ចាមគឺថានៅតែមានចំនួនច្រើនមែនទែនដោយសារតែការចិញ្ចឹមត្រីឆ្ដោនេះបើបណ្ដាលឲ្យស្បៃមុងគឺថាបានដាក់ប្រងព្រាតគឺថាពិសេសគឺថានៅអតីតឡូលេខ10អតីតឥឡូវតំបន់អភិរក្សហើយនឹងអតីតឡូលេខ9ហើយនៅក្នុងហ្នឹងបើតាមប្រជាប្រដ្ឋដែលបានអះអាងគឺថាចំនួនដែលចិញ្ចឹមត្រីឆ្ដោហ្នឹងមានជាង100បែហើយមួយបែនេះគឺថាមិនក្រោម1000កូននេះយ៉ាងណាបាទហើយត្រីអស់នេះក្នុងមួយបែនេះគឺថាត្រូវការកូនត្រីយ៉ាងតិចក្នុងមួយថ្ងៃ5គីឡូទៅ10គីឡូដើម្បីឲ្យវាស៊ីចឹងហើយបានជាអ្នកចិញ្ចឹមត្រីទាំងអស់នេះគាត់ត្រូវតែដាក់ស្បៃមុងដើម្បីយកកូនត្រីនឹងទាំងអស់យកមកចិញ្ចឹមត្រីឆ្ដោនេះហើយប្រជាពលរដ្ឋមួយចំនួនដែលបានសុំមិនបញ្ចេញឈ្មោះថាពួកគាត់ត្រូវបានបងឲ្យសមត្ថកិច្ចជំនាញឈ្មោះមួយនេះថាអាងថាគេជាមន្ត្រីរដ្ឋបាលជលផលគេថាឈ្មោះត្រេនគេថាក្នុងមួយខែយ៉ាងតិច120,000រៀលក្នុងមួយបែចឹងហើយបានជាពួកគាត់អាចចិញ្ចឹមត្រីបានងាយស្រួលហើយនៅក្នុងយុទ្ធនាការបង្ក្រាបកន្លងមកគេថាមិនរដ្ឋបាលជលផលក៏បានចុះទៅបង្ក្រាបដែរប៉ុន្តែដូចជាត្រឡប់មកវិញគេថាសកម្មភាពការចិញ្ចឹមត្រីឆ្ដោនៅតែមានទុះច្រើនទៅឡើយខ្ញុំស្នាបាទទាំងអស់មាន11បែអញ្ចឹងណាលោកចាប់រឿងចាទាំងអស់នោះមានជាង100បែខ្ញុំស្នាបាទមួយបែនឹងជាង1000កូនទៅជាង2000កូនទៅតាមទំហំបែទីមួយហ្នឹងហើយការចិញ្ចឹមត្រីឆ្ដោគឺថារយៈពេលចិញ្ចឹមគឺថារហូតដល់7ខែចឹងក្នុងរយៈពេល7ខែត្រីគឺថាត្រូវអស់ច្រាក់អស់មែនទែនចឹងហើយបានជាស្បៃមុងគឺថារាប់រយកន្លែងគឺថាត្រូវបានដាក់គម្រាមគ្នាដើម្បីយកកូនត្រីនេះមកឲ្យត្រីនឹងចិញ្ចឹមចឹងហើយបានជាចិញ្ចឹមត្រីឆ្ដោមួយបែត្រូវបានខាត់អស់កូនត្រីច្រើនមែនទែនខ្ញុំស្នាបាទ
Dạ. Hay bà chị không thao mặt cách lúc nâng sắc xa lang vĩnh. Bây chùm rồi nhàng na cùng cả trong trai cho đó và sân trình trong miền chùm đây xây chùm nua. Con trai nó cứ thật là ọp xa. Tại tam bất. Lấy cái thầm toàn miền rụp muôn á đầm bây giờ chụp nua ba đấy cái trai thì giờ trai thì ao trai đừng xì được lòng kinh nhật na bạn. Dạ. Con. Qua rồi miền đời lấy mũi tiếc kinh nhật na cứ tha riaจากnhà rương om salad bông khai của bông chát được nom đào giờ ria nhà pan sập hé bàn cho từ bằng crab bọt lầm mơ bạt chớ lấy nó rụp hiệp chớ ní cái tha pia mà chắc là nhận tính một kia là lấy bàn giờ chớ tại khơi được nông rụp hiệp từ lẹ hàng cầu tia qua thái rồi mặt cái mình toàn bàn là chặn tiền ca từ đó thì hơi tại tu chỉ giang na đấy thật mặt cái bàn bọc crab bọt lầm mơ chìm luôn là pi tia hơi pi mà cha hơi đại tiện tương từ nâng sầm nát cái thà sẽ đấy cái thà mà toàn rọt chịu nuốt ọt nói thế hơi sầm nát đây là mùi để giờ màu bị kháng lứa cái thầm lời so cũng mùi phân mà chắc tít bạn. Rương chơi lộ rương chả sầm đạp chơi này cứ chỉ rương đã to pi đây ca rồi bỏ lục trăm rương ca piประมาณngày môn chẳng nét chả. Bạn nhà thằng nào bạn to phía cái pi tua CNC dương bàn sọc sái pi ngày sóc máu thà tận muốn người ta là nghĩa ngày sóc người ta sắm mặt cách bàn chọc từ bậc crab một lần một lần lấy cái thà bàn là chụp nuôn pi mà cha hói là mà cha nát mùi mùi nước bàn chụp nuôn pi mà cha nát hói nước so là tách pram mà cha tiết từ phần mùi mà cha tiết rồi chụp này chơ đại ly mấy đại rụp phía khác đau khơi nhà ly chơ nó người ta mình toàn bàn bậc crab đấy mà cha tiết một kia nó là lấy nó còn bàn giờ chơ đến từ lẹ hàng cầu chia bảo quán được cái thằng lẹ tức bằng hàng cầu chia còn ở hơi vậy nhà tao nào vậy và tạm phổ biến cái thằng này có bài chạy đây những chơi nắng anh ấy cái lưu rụp hiếp đại lớp bây giờ tờ lê ta lấy đến giờ bây tờ lê máu từ tờ lẹ bằng hàng cầu chia tiền bạn nè lược pi tờ lê nắng đâu pe đã sắm mặt cái lục cho từ bằng crab chẳng nát chả bạn nơi chạy cái đấy này rụp hiếp tờ so nó cứ thao toàn từ bậc crab đấy nhà tao nào cứ thaoในขนมจุดต้องมีนะผมวิ่งเปิลมาจักเลยนั่นคือทำตะกราบแต่บานปีมาจักเตี้ยในขนมนั่นเลยในเสาฟรามผมวิ่งมาจักเตี้ยคือทำตอนมันตะกราบเอาจากสไลด์คือทำรูปเพียบในละบอลลูกเกียร์นั่นคือทำเหมือนตอนมันตะกราบเตี้ยคือทำในเราเตี้ยเลยตั้งก่อนบานเยอะชื่อแต่ละในขันกระเอาเตียงบอกก่อนได้ชื่อถึงอ่อนนั่นคือทำลูกเกียร์ตั้งก่อนบานติงปีเนี่ยได้ละเราซีชื่อได้ดัดตามตึกได้ตามตึกนั่นคือทำชูขี้giờ phục bọc quạt đó mua được nông nắng cái đàn được nông phùm nắng rồi là chỉ nè phát rồi chỉ nè rồi xì chơi được nhiều tại mà chả con lục trăm rương chả hay nó không núp bẹ pon tân đang chấm nói đi sắm mặt cái lục nằng miền Việt Thiên ca bằng to tiết đôi mà đại đài chả lấy đến cái phùm mốc cái tha mặt cách đây tại bằng to vơ cao từ đó cái tha bằng to toที่cái tha đời xa tập mặt là môi chơi nó bị chán trong banจะเปลี่ยนยาลูกหนึ่งจัดไปเทียนกาวตอบตรงไปดอลเตี้ยถึงอ่อนหนึ่งมันเอาละที่โปรคลายจะไหนเนี่ยบางคนจะจับมาเตี้ยปีเตี้ยมาจับปีมาจับให้ทำมาจับชราตีหนึ่งอาจจะไหนจังมาให้มีวิธีในการจับออกเป็นรองไว้ขนาดนั้นจ้ะคนลูกจำเรื่องเมียนเอาไว้บรรทอติดได้เต้จ้ะมาเกี่ยวกับรถได้ละรูปในแต่บอมนี่ก็ทำปีใส่ก็ทำคุมปีคุมนั้นก็ทำคุมล้างหนึ่งคุมหันใจสระปุงซีนไทยปุงจ้ำถึงคำทำmặt cách mình chạm thực hiện cả cái đáy cực cốt đồng bay và cả một một chơi từng óng này thì pro cái lon tao ta nằm tới cái lon tới ta miền cả diêm chơi nó bay chục pi ngày bay đầu tiên là rồi nó sao đo cầm lang nó hao cho cam khiếp chơi cái nơi từ mưa phải thơm thay nằm đi thay chiều mình đôi cho nằm tới đi vậy nhà ta mà số phó quân mặt Erika một những kẹp mình số quân số điểm có đặt tha không bạn bao bạc sầm điệp điện lục chăm riêng baจ้าคนลูกจำเรื่องสำหรับสุขได้การในปอดเป็นมวยนี้ได้ยังเคยแปะปอนตะนังเรื่องเชื้อให้เรื่องในการจัดจำไตรดาวแต่แปะปอนตะนังการเตรียมเตี้ยในจำนัดการพิสมัติกระเจียบรรทอนดำไปตบสกัดในปัญหานามวยได้อาจการล่างในเปลขังหมกบรรทอเตียจ้ะจ้าจีบรรทอเตียนี้นึงเข้มส้มกระบวนการตัวสนิทจนจูบจมวยนังหลกลอนวันนามาดองเตียเจียมาดองเวงเตียดาวขนมนู้หลกลอนวันนานังทัวสิกได้การพิกัดสตังไตรจมรีบสู้หลกวันนาจ้ะบ้านส้มจำเรียบสู้กับญาตินาส้มกรบลูกบอลทานส้มกรบตัวเทสนิกจน CNC พังบ่าบ้านส้มจำเรียบสู้ลูกวันน้ำบ่าจ้าเอาคนลูกวันน่ะอากาศเทียบหน่อยอากาศตั้งตราอย่างโดยไม่ได้ทั้งอาจารย์เลยจ้ะ
បាទកញ្ញាតាណាយើងឃើញថាក្នុងទីរួមខេត្តស្ទឹងត្រែងគណៈនេះមេឃនៅសន្ទុំបន្តិចមិនទាន់ជាស្រឡះអីប៉ុន្មានទេប៉ុន្តែស្ថានភាពទឹកទន្លេមេគង្គបានស្រកចុះវិញខ្លាំងកញ្ញាតាណាបាទអូទឹកទន្លេមេគង្គស្រកចុះដូចគ្នាដែរដូចនឹងខេត្តព្រៃវែងនិងកំពង់ចាមចាអរគុណលោកអណ្ណាមានអ្វីដើម្បីធ្វើសេចក្តីរាយការណ៍ជូនទស្សនិកជនយើងនៅថ្ងៃនេះចាបាទជាបន្តទៅនេះខ្ញុំបាទក៏សូមអនុញ្ញាតរាយការណ៍ជូនអំពីឈ្មួញនៅតែបន្តសកម្មភាពលួចបង្កប់ឈើប៉និតល្មើសច្បាប់និងលួចដាក់បន្ថែមឈើប៉និតល្មើសច្បាប់នៅក្នុងក្បួនរថយន្តដឹកឈើស្របច្បាប់ចេញពីដីក្រុមហ៊ុនសម្បត្តិនានាកញ្ញាតាណាបាទអូប្រភេទឈើប៉និតហ្នឹងឈើអីគេខ្លះលោកអណ្ណាចាបាទកញ្ញាតាណាគេសង្កេតឃើញហើយសកម្មភាពរបស់ឈ្មួញដែលគាត់មានបាក់ដឹកប្រមូលផលអនុផលព្រៃឈើចេញពីដីសម្បត្តិសេដ្ឋកិច្ចនានាក្នុងតំបន់ភូមិភាគឦសានហ្នឹងគឺថាលោកតែងតែឆ្លៀតឱកាសដាក់បន្ថែមនៅឈើប៉និតប្រកបឈើប៉និតនឹងចេញមកពីក្រុមហ៊ុនតលតែម្ដងហើយក៏លួចដាក់បន្ថែមឈើប៉និតនៅតាមឯដងផ្លូវនានាមួយចំនួនទៀតដូចជាសកម្មភាពដែលយើងឃើញជាក់ស្ដែងហ្នឹងគឺថាយើងមិនទាន់ហ៊ានសន្និដ្ឋានទៅជាឈើប៉និតប្រភេទអ្វីទេកញ្ញាតាណាប៉ុន្តែអ្នកស្រុកហ្នឹងគេឲ្យឈ្មោះថាជាប្រភេទឈើបេងហើយនឹងឈើធ្នង់កញ្ញាតាណាបាទអូប្រភេទឈើប៉និតចាលោកវណ្ណានៅក្នុងនោះពាក់ព័ន្ធទៅនឹងការដឹកជញ្ជូនចេញពីក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចនេះចង់សួរលោកវណ្ណាពាក់ព័ន្ធទៅនឹងនីតិវិធីបន្តិចគេត្រូវមានលិខិតបញ្ជាក់នៅបរិមាណឈើឬក៏លិខិតស្នាមអ្វីខ្លះដែរដើម្បីឲ្យអាជ្ញាធរដែលពាក់ព័ន្ធហ្នឹងគាត់ពិនិត្យមើលនៅពេលដែលឆ្លងកាត់នៅចំណុចមួយលោកវណ្ណាចាបាទកញ្ញាតាណាសូមអរគុណចំណុចនេះគឺថាយើងក៏បានសង្កេតឃើញជាក់ស្ដែងកន្លងមកគឺថាជំនាញរបស់រដ្ឋបាលព្រៃឈើបាទជំនាញរបស់រដ្ឋបាលព្រៃឈើក្នុងផ្នែកនីមួយៗគឺលោកតែធ្វើការត្រួតពិនិត្យវាស់វែងត្រឹមត្រូវរួចហើយលោកចេញលិខិតអនុញ្ញាតឲ្យដឹកជញ្ជូនបាទក្នុងលិខិតអនុញ្ញាតឲ្យដឹកជញ្ជូនហ្នឹងគឺថាដាក់បរិមាណឈើនិងຂະຫນាតឈើត្រឹមត្រូវច្បាស់លាស់ហើយឲ្យដឹកជញ្ជូនមកហើយតាមផ្លូវគឺថាសង្កាត់រដ្ឋបាលព្រៃឈើនានានៅតាមដងផ្លូវត្រូវមានការត្រួតពិនិត្យលម្អិតឲ្យច្បាស់ជាក់ស្ដែងឲ្យវាស័ក្តិសមត្រឹមត្រូវទៅនឹងឈើនៅក្នុងរថយន្តទៅនឹងលិខិតដឹកជញ្ជូនប៉ុន្តែដោយឡែកករណីនេះដែលយើងបានឃើញជាក់ស្ដែងនេះកញ្ញាតាណាគឺថាអត់មានសមត្ថកិច្ចជំនាញនៅតាមដងផ្លូវហ្នឹងធ្វើការត្រួតពិនិត្យទេបាទចាហើយការបង្កប់ហ្នឹងច្រើនដែរទេលោកវណ្ណាការបង្កប់ឈើកញ្ញាតាណាកន្លងមកហ្នឹងគឺថាតាមការសង្កេតឃើញរបស់ភ្នាក់ងារយើងក៏ធ្លាប់បានថតរូបភាពបានជាក់ស្ដែងក៏ដូចជាតាមការឲ្យដឹងពីប្រភពព័ត៌មានមកហ្នឹងគឺថាឈើលេខ1លេខ2ដែលជាឈើស្របទៅតាមច្បាប់របស់រដ្ឋបាលព្រៃឈើបានចេញច្បាប់អនុញ្ញាតឲ្យដឹកជញ្ជូនហ្នឹងគឺថាជាគ្រាន់តែជាគម្របទេកញ្ញាតាណាគឺថាគ្រាន់តែជាគម្របគ្របលើឈើល្មើសច្បាប់ហ្នឹងទេថាភាគច្រើនហ្នឹងគឺថាឈើល្មើសច្បាប់ហ្នឹងក្របពីក្រមហើយដាក់ឈើដែលមានច្បាប់ហ្នឹងដាក់ពីលើហើយករណីដែលយើងឃើញនៅក្នុងរូបភាពហ្នឹងគឺថាក្រុមហ៊ុនមួយបាទក្រុមហ៊ុនមួយដែលមានឈ្មោះថាក្រុមហ៊ុនPacific Lepers ដែលចេញមកពីខាងភូមិអរយ៉ឃុំកោះញែកស្រុកកោះញែកខេត្តមណ្ឌលគិរីហើយគាត់ចេញពីមណ្ឌលគិរីឆ្លងទន្លេមេគង្គឆ្លងទន្លេសេកុងមកដាក់ឈើនៅតាមលើដងផ្លូវជាតិថ្មីបាទផ្លូវជាតិថ្មីគឺផ្លូវជាតិលេខ9ដែលទើបតែធ្វើមិនទាន់បានសម្ពោធឲ្យប្រើប្រាស់ទេហើយគាត់មកធ្វើសកម្មភាពដឹកនៅក្នុងលើដងផ្លូវជាតិហ្នឹងនៅក្នុងគេហៅថាភូមិវាលដេញឃុំសំពីស្រុកថាឡាបរិវត្តខេត្តស្ទឹងត្រែងកញ្ញាតាណាបាទចាដូច្នេះយើងឃើញថាការធ្វើដំណើររបស់គាត់ហ្នឹងក៏មិនមែនជាចម្ងាយចិត្តអីដែរគឺឃើញតែឆ្ងាយហើយនៅក្នុងនោះពាក់ព័ន្ធទៅនឹងចំណុចនេះតើលោកវណ្ណាបានជួបជាមួយនឹងខាងមន្ត្រីដែលពាក់ព័ន្ធហើយគាត់មានការឆ្លើយតបដោយម្លេចខ្លះដែរចាបាទកញ្ញាតាណាគណៈនោះខ្ញុំបាទក៏បានតាក់ទងទៅផ្នែករដ្ឋបាលព្រៃឈើថាឡាបរិវត្តហើយប៉ុន្តែគួរឲ្យស្ដីដែលខាងជំនាញលោកមិនបានមកទាន់ពេលវេលាទេបាទហើយរហូតដល់បណ្ដែតបណ្ដោយឲ្យរថយន្តនឹងដាក់ឈើរួចរាល់ហើយគឺថាធ្វើដំណើរទៅដោយសុវត្ថិភាពម្ដងបាទចាបើតាមការឲ្យដឹងពីប្រជាពលរដ្ឋមានការដឹកជញ្ជូនបែបនេះច្រើនដងដែរទេនៅការបង្កប់បែបនេះចា
បាទតាមការឲ្យដឹងពីប្រភពព័ត៌មានប្រភពក្រុមហ៊ុននានាក្តីតាមប្រភពព័ត៌មានដែលប្រជាពលរដ្ឋលោកឃើញនៅតាមដងផ្លូវក្តីគឺថាសកម្មភាពនេះជាប្រពៃណីរបស់ខាងក្រុមហ៊ុនដឹកជញ្ជូនផលអនុផលព្រៃឈើនេះទៅហើយចំណុចនេះហើយមិនមែនតែនៅក្នុងករណីនៅខេត្តមណ្ឌលគិរីមកស្ទឹងត្រែងទេនៅខេត្តរតនគិរីបច្ចុប្បន្ននេះជាតំបន់ជាពិសេសនៅតំបន់កន្ទុយនេះនៅខាងស្រុកតាវែងខុសឆ្លងកាត់ស្រុកអណ្ដូងនេះចេញទៅរកទីផ្សារហ្នឹងក៏កំពុងតែធ្វើសកម្មភាពខ្លាំងជាងនឹងថាជាពិសេសគឺថាឈើដែលមានច្បាប់នឹងតិចតួចទេដែលឈើអត់ច្បាប់នឹងច្រើនជាងឈើមានច្បាប់កំពុងតែធ្វើសកម្មភាពដោយមិនបង្កលក្ខណៈឲ្យសមត្ថកិច្ចទៅធ្វើការបដិបត្តិទេគេសង្កេតឃើញថាឥឡូវនេះក្រុមហ៊ុនហាក់បីមានអំណាចជាងសមត្ថកិច្ចមិនបានបង្កលក្ខណៈងាយស្រួលបង្កលក្ខណៈត្រឹមត្រូវឲ្យសមត្ថកិច្ចជំនាញលោកបានធ្វើការបដិបត្តិទេកញ្ញាថាបាទចាអរគុណលោកវណ្ណាសម្រាប់ព័ត៌មានមួយនេះហើយនេះក៏ជាព័ត៌មានមួយដើម្បីជម្រាបជូនទៅដល់សមាជិកដើម្បីចាត់វិធានការជាបន្តហើយនៅក្នុងនោះគឺជាពិសេសគឺការលុបបំបាត់នៅការឆ្លៀតឱកាសបែបនេះឃើញតែគាត់មានលិខិតនៃការដឹកជញ្ជូនត្រឹមត្រូវហើយប៉ុន្តែការដឹកជញ្ជូនរបស់គាត់គឺមិនបានគោរពទៅតាមអ្វីដែលជាការចែងនៅក្នុងលិខិតនេះទេហើយនៅក្នុងនោះគឺមានការបង្កប់នៅប្រភេទឈើប្រណិតជាដើមការធ្វើបែបនេះគឺមានការដូចជាកិច្ចពន្ធកិច្ចអីជាដើមទាំងអស់នេះដែលជាការធ្វើឲ្យមានការខាតបង់ទៅដល់ថវិកាក៏ដូចជាចំណូលរបស់រដ្ឋផងដែរលោកវណ្ណាមានអ្វីបន្ថែមទៀតដែរទេចាសូមអញ្ជើញចាបាទខ្ញុំស្ដាប់សេចក្តីរបស់ខ្ញុំទៅតែប្រលាញ៉ាំដល់សូមគោរពលាយ៉ាងនេះគុណជឿបណ្ណាណាក៏ជួយមកចាទស្សនិកជនយើងជាមួយនឹងភ្នាក់ងាររបស់យើងម្នាក់ទៀតនៅឯខេត្តពោធិ៍សាត់វិញម្ដងគឺលោកសេងមន្ទឿនដែលលោកសេងមន្ទឿននឹងធ្វើសេចក្តីរាយការណ៍ពីរឿងពាក់ព័ន្ធទៅនឹងបទល្មើសឈើព្រៃឈើនេះផងដែរដែលពាក់ព័ន្ធទៅនឹងបញ្ហានៃឈើក្រញូងវិញម្ដងជំរាបសួរលោកមន្ទឿនចាបាទសូមជម្រាបសួរកញ្ញាឋានានិងសូមជម្រាបសួរសូមគ្រប់បងរដ្ឋាភិបាលនិងសូមគ្រប់ទស្សនិកជន CNC ទាំងអស់ផងបាទសូមជម្រាបលោកធឿនបាទចាសូមអរគុណលោកមន្ទឿនអាកាសធាតុនៅខេត្តពោធិ៍សាត់យ៉ាងដូចម្ដេចដែរចាបាទយើងឃើញថាប្រហែលថ្ងៃនៅខេត្តពោធិ៍សាត់អាកាសធាតុហាក់ដូចជាមានភាពល្អឡើងវិញហើយយើងឃើញថាមេឃប្រហែលថ្ងៃនេះគឺថាពុំមានភ្លៀងទេហើយទៅបីយ៉ាងណាក៏ដោយយើងឃើញថាការងារបង្កបង្កើតផលរបស់បងប្អូនជាប្រវត្តិយើងនឹងមកដល់ពេលនេះឃើញថាកំពុងតែវិនិច្ឆ័យហើយយើងសង្កេតឃើញថានៅក្នុងមូលដ្ឋានភូមិឃុំមួយចំនួនហ្នឹងប្រជាកសិករយើងគាត់បានជួររស់ដកស្ទូងហើយប្រហើយមួយចំនួនទៀតគឺថាកំពុងតែវិនិច្ឆ័យដកស្ទូងបន្តទៅទៀតបាទចាអរគុណលោកប៊ុនធឿនសម្រាប់ថ្ងៃនេះលោកប៊ុនធឿននឹងមានព័ត៌មានដើម្បីជម្រាបជូនទស្សនិកជនយើងពាក់ព័ន្ធទៅនឹងបទល្មើសឈើក្រញូងអញ្ចឹងណាចាបាទកើតឡើងនៅទីតាំងណាដែរហើយរឿងរ៉ាវនោះយ៉ាងដូចម្ដេចខ្លះសូមអញ្ជើញចាបាទឃើញថានៅវេលាម៉ោង 8:45 នាទីយប់ថ្ងៃទី 18 ខែកហាំឆ្នាំនេះឃើញថាកម្លាំងនគរបាលស្រុកភ្នំក្រវាញដែលដឹកនាំដោយលោកវេនវ៉ាន់សាវីតហ្នឹងដែលជាអធិការស្ដីទីសហការជាមួយនឹងសមត្ថកិច្ចពាក់ព័ន្ធគឺថាបានចាប់ខុតរថយន្តដឹកឈើក្រញូងមួយគ្រឿងម៉ាកកាមេរីស្លាមដែលពាក់ផ្លាកលេខភ្នំពេញ 2Z5199 ហើយនៅក្នុងរថយន្តនេះគឺថាមានដឹកឈើក្រញូងពេញតែម្ដងបាទអូចាលោកអត់មានឃើញកៅអីច្រើនបរិមាណតែប្រមាណទៅមានការវិតម្លៃហើយនៅបាទមកដល់ពេលនេះយើងអត់ទាន់ទទួលបានតួលេខនៅក្នុងរថយន្តនេះទេគឺថាប៉ុន្តែយើងគណិតជារួមឃើញថាពេញរថយន្តតែម្ដងក្នុងរថយន្តនេះយើងឃើញថានៅសល់ចន្លោះតែអ្នកបើកម្នាក់តែប៉ុណ្ណោះទាំងនៅក្នុងរថយន្តទាំងនៅខាងគូតរថយន្តនេះគឺថាពេញសត្វតែឈើក្រញូងតែម្ដងហើយចំពោះចំណុចដែលចាប់នេះគឺថាស្ថិតនៅត្រង់មុខផ្ទះរបស់ឈ្មោះវាយវ៉ើនភេទប្រុសអាយុជាង40ឆ្នាំហើយដែលរស់នៅភូមិស្បូរីកឃុំលេខស្រុកភ្នំក្រវាញហើយចំពោះម្ចាស់រថយន្តត្រូវបានគេស្គាល់ថាឈ្មោះផានីហើយផានីនេះគឺជាអ្នករកស៊ីឈើដុតផ្លែនៅក្នុងភូមិកលតឹងឃុំសន្ត្រែស្រុកភ្នំក្រវាញនេះផងដែរបាទប៉ុន្តែពេលចាប់នេះចាប់បានម្ចាស់ដែលបើកបររថយន្តនេះដែរទេលោកប៊ុនធឿនចាបាទនៅពេលដែលចាប់ហ្នឹងតាមពិតទៅគឺថាអ្នកសារជំនាញយើងហ្នឹងបានប្រទះឃើញរថយន្តនេះគឺថាបំរុងនឹងដឹកឈើក្រញូងចេញក៏បានរាយការណ៍ជូនទៅដល់សមត្ថកិច្ចហើយនៅពេលនេះគឺថាសមត្ថកិច្ចស្រុកភ្នំក្រវាញក៏បានចុះមកស្ទាន់ពេលវេលាហើយនៅពេលដែលសមត្ថកិច្ចចុះមកក្រាបមកស្ទាន់ពេលវេលានោះយើងឃើញថាទាំងម្ចាស់ផ្ទះហើយនឹងរថយន្តនេះគឺថាបានគេចខ្លួនទាំងម្ចាស់ផ្ទះនិងទាំងម្ចាស់រថយន្តនោះគឺបានគេចខ្លួនអស់តែម្ដងបានសល់តែរថយន្តតែប៉ុណ្ណោះបាទ
ចាអរគុណហើយសមត្ថកិច្ចលោកមានវិធានការបន្តទៀតដែរទេក្នុងការតាមចាប់រកនៅម្ចាស់ឲ្យបាននេះចាបាទយើងឃើញថាមកដល់ពេលនេះសមាជិកយើងបាននាំយករថយន្តនេះទៅដាក់នៅអធិការឋាននគរបាលស្រុកភ្នំក្រវាញហើយដើម្បីរងចាំបកគលទៅឲ្យខាងរដ្ឋបាលព្រៃឈើហើយចំពោះបញ្ហាព្រៃឈើនេះខ្ញុំសូមបញ្ជាក់ថាជារៀងរាល់យប់នេះគេសង្កេតឃើញថាមានរថយន្តជាច្រើនគឺមិនតិចជាង10គ្រឿងទេក្នុងមួយយប់ដែលបានដឹកធ្វើពីខុសច្បាប់ដែលចេញពីស្រុកភ្នំក្រវាញទៅកាន់ទីក្រុងភ្នំពេញនេះហើយក្នុងមួយចំនួនមួយទៀតក៏យើងសង្កេតឃើញនៅលើផ្លូវជាតិលេខ5ដែលដឹកចេញពីខាងលិចនេះសម្ដៅទៅទីក្រុងភ្នំពេញដែរហើយក្នុងមួយយប់ដែលយើងគិតជាមធ្យមភាពនេះមិនតិចជាង20រថយន្តទេបាទក្នុងមួយយប់នេះហើយរថយន្តដែលពួកគាត់ដឹងគឺសពតែរថយន្តទំនើបហើយបើកនឹងគឺថាលឿនតែម្ដងសមាជិកពិបាកនឹងធ្វើការងារនេះណាហើយទាក់ទងទៅនឹងបញ្ហាបទល្មើសនេះផងដែរហើយយើងឃើញថាអាដាមគុណសុខាបាននៃគណៈអាបាខេត្តពោធិ៍សាត់នេះលោកកំពុងតែពង្រឹងដល់កងកម្លាំងនគរបាលគ្រប់លំដាប់ថ្នាក់ហ្នឹងស្ថាប័នពាក់ព័ន្ធគឺថាឲ្យចាត់វិធានការយ៉ាងម៉ឺងម៉ាត់បំផុតគឺបង្ក្រាបឲ្យខាងតបាននៅការដឹកជញ្ជូនឈើគញ្ញូខុសច្បាប់នេះបានហើយយើងឃើញថាអាជ្ញាធរគាត់មានចំណាត់ការនេះហើយផលិតផលយើងនឹងរងចាំតទៅមុខទៀតថាតើចំណាត់ការរបស់អាដាមអភិបាលខេត្តនេះនឹងទទួលបានលទ្ធផលយ៉ាងណាបាទពិតកត់ណាស់អរគុណលោកបន្ទឿនចាសម្រាប់សេចក្តីរាយការណ៍នៅព័ត៌មានមួយនេះក៏សូមជូនពរហើយសូមជម្រាបលាផងដែរចាបាទសូមជម្រាបលាកញ្ញាឋានៈនិងសូមគោរពលាទស្សនិកជនទាំងអស់ផងបាទចាអរគុណចាទស្សនិកជនជាទីមេត្រីកម្មវិធីរបស់យើងសូមពេលសម្រាប់បន្តិចសិននិងវិលជួបទស្ស